ឱសថសម្រាប់បំបត្តិការឈឺចាំនិងហើមក្រេចថ្លោះគីណាល់អ៊ីបុយសូមស្វាគមន៍ជាថ្មីមកកាន់វគ្គទី3នៃកម្មវិធីផលិតផលកម្ពុជានៅក្នុងវគ្គនេះខ្ញុំបាទមានព័ត៌មានសំខាន់ជាបន្តទៀតនឹងជម្រាបជូនព័ត៌មានសំខាន់របស់យើងជាដំបូងគឺប្រទេសចិននឹងជួយអភិវឌ្ឍវិស័យមេត្រាសាស្ត្រកម្ពុជាដើម្បីជួយជំរុញនិងធ្វើឲ្យពាណិជ្ជកម្មនិងការដោះដូរទំនិញមានភាពស្មោះត្រង់កម្ពុជានិងចិនបានចុះកិច្ចព្រមព្រៀងលើអនុសារណៈយោគយល់ស្ដីអំពីកិច្ចសហប្រតិបត្តិការអភិវឌ្ឍវិស័យមេត្រាសាស្ត្រដើម្បីជំរុញឲ្យការធ្វើពាណិជ្ជកម្មដោះដូរទំនិញឲ្យមានភាពស្មោះត្រង់និងទំនិញឬក៏ផលិតផលប្រកបដោយគុណភាពព្រមទាំងសុវត្ថិភាពធានាបាននូវសុក្រិតភាពទាំងផ្នែកទំនួនខ្នាតនិងរង្វាន់ផ្សេងៗកិច្ចព្រមព្រៀងនេះត្រូវបានចុះហត្ថលេខាដោយលោកជំទាវពៅវលៈជាប្រធានមជ្ឈមណ្ឌលមេត្រាសាស្ត្រជាតិកម្ពុជានិងភិក្ខុជនចុះហត្ថលេខាដោយអៃដមបណ្ឌិតដូនយ៉ាងនីងដែលជានាយករងនៃវិទ្យាស្ថានមេត្រាសាស្ត្រជាតិនៃប្រទេសចិននៅសាលប្រជុំមជ្ឈមណ្ឌលមេត្រាសាស្ត្រជាតិកម្ពុជាព្រមទាំងមានការអញ្ជើញចូលរួមជាសាក្សីពីសំណាក់អៃដមទេសរមត្រីចោមប្រសិទ្ធរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មកាលពីថ្ងៃម្សិលមិញអៃដមទេសរមត្រីចោមប្រសិទ្ធបានមានប្រសាសន៍ប្រាប់ក្រុមអ្នកសារព័ត៌មានក្រោយពីចុះហត្ថលេខានោះថាអនុសារណៈយោគយល់គ្នានេះមានសារៈសំខាន់ខ្លាំងណាស់សម្រាប់កម្ពុជាក្នុងបរិបទនៃសហគមន៍សេដ្ឋកិច្ចអាស៊ាននិងចូលរួមអនុវត្តគោលនយោបាយអភិវឌ្ឍវិស័យឧស្សាហកម្មពីឆ្នាំ2015ដល់ឆ្នាំ2025របស់រាជរដ្ឋាភិបាលកម្ពុជាក្នុងន័យជំរុញឲ្យការធ្វើពាណិជ្ជកម្មដោះដូរទំនិញឲ្យមានភាពស្មោះត្រង់និងទំនិញឬផលិតផលប្រកបដោយគុណភាពនិងសុវត្ថិភាពធានាបាននូវសុក្រិតទាំងផ្នែកទំនួនខ្នាតនិងរង្វាន់ផ្សេងៗ។មជ្ឈមណ្ឌលយើងនេះគឺជាទទួលភារកិច្ចក្នុងការត្រួតពិនិត្យគុណភាពអញ្ជើញឲ្យត្រឹមត្រូវតាមស្តង់ដារ។បើថាអញ្ជើញនឹងថ្លឹង1តោនគឺឃើញ1តោនបាទថ្លឹង100គីឡូឃើញ100គីឡូថ្លឹង1គីឡូឃើញ1គីឡូអញ្ចឹងយើងមានការដែលហៅថាធ្វើវិស័យកម្មគឺ calibration ហ្នឹងដើម្បីត្រួតពិនិត្យថាអញ្ជីងហ្នឹងត្រឹមត្រូវវាមិនស៊ីផ្នែកអញ្ជីងប៉ុន្តែចំណុចមួយដែលយើងក្រសួងឧស្សាហកម្មសិប្បកម្មនឹងមានវិធីការបន្ទាន់ហើយនឹងកំពុងតែសុំទៅខាងភាគីចិនជួយនេះគឺការផ្ដល់នៅកូនទងុនដែលកូនទងុនហ្នឹងគឺមានជាកញ្ចប់មកគឺយើងអាចចែករំលែកទៅតាមទីផ្សារទាំងឡាយនៅក្នុងសាធារណរដ្ឋកម្ពុជាយើងគឺអធនធានហ្នឹងគឺជាជំនាញយុទ្ធសាស្ត្ររបស់យើងនៅពេលប្រជាជនដោះដូរទំនិញទៅវិញទៅមកហើយមិនជឿលើជំនាញដែលគេកំពុងប្រើគេអាចយកគោលធានាហ្នឹងយកទៅត្រួតពិនិត្យជំនាញហ្នឹងឧបមាថាយក1គីឡូទៅដាក់លើជំនាញហ្នឹងតើជំនាញហ្នឹងថ្លឹងទៅទាញទៅឃើញ1គីឡូអត់លោកដូនយ៉ាងនីងដែលជានាយករងនៃវិទ្យាស្ថានមេត្រាសាស្ត្រជាតិនៃប្រទេសចិនបានលើកឡើងអំពីទំនាក់ទំនងល្អដោយយូអង្វែងរវាងកម្ពុជានិងចិននិងព្រមទាំងបង្ហាញនៅជំហរគ្រប់គ្រងសហការហើយពិនិត្យនៅលទ្ធភាពជួយតាមការស្នើសុំរបស់ក្រសួងឧស្សាហកម្មនិងសិប្បកម្មកម្ពុជាតកតងទៅនឹងការផ្ដល់កូនទំនួនជញ្ជីងសម្រាប់ប្រើប្រាស់អនុវត្តការងារធ្វើព្យាសកម្មផ្នែកទំនួននិងឧបករណ៍សម្ភារៈពិសោធន៍ដទៃទៀតសូមបញ្ជាក់ផងដែរថាខ្លឹមសារនៃអនុសារណៈយោគយល់គ្នានេះមានវិសាលភាពគ្របដណ្ដប់លើវិស័យអតិភិបមួយចំនួនដូចជាការបណ្ដុះបណ្ដាលធនធានមនុស្សវិស័យមេត្រាសាស្ត្រជំនួយបច្ចេកទេសធ្វើឲ្យប្រសើរនៅឧបករណ៍មេត្រាសាស្ត្រដែលមានស្រាប់និងការបំពាក់ឧបករណ៍ថ្មីបាទសម្រាប់ព័ត៌មានជាចុងក្រោយនេះគឺសហភាពអឺរ៉ុបបានជំរុញឲ្យសហគ្រិននៅក្នុងប្រទេសកម្ពុជាទាំងអស់គិតគូរពីការធ្វើជំនួញដែលមិនប៉ះពាល់ដល់បរិស្ថានអ្នកធ្វើជំនួញនិងម្ចាស់សហគ្រាសនៅកម្ពុជាគួរតែយកចិត្តទុកដាក់លើការធ្វើជំនួញដែលមិនប៉ះពាល់ដល់បរិស្ថាន
នឹងនាំឲ្យមាននិរន្តរភាពធនធានធម្មជាតិក៏ដូចជានិរន្តរភាពនៃជំនួយរបស់ខ្លួនលោកខាឡូហ្វីកាថាឡាម៉ាន់កាជាសមាជិកនៃក្រុមប្រឹក្សាភិបាលប្រធានគណៈកម្មការធុរកិច្ចបៃតងបានមានប្រសាសន៍នៅក្នុងវេទិកាជំនួយបៃតងថាអ្នកជំនួយទាំងឡាយត្រូវតែគិតគូរអំពីការធ្វើជំនួយបៃតងដែលមិនប៉ះពាល់ដល់បរិស្ថាននិងសង្គមដើម្បីឲ្យសេដ្ឋកិច្ចជាតិមានការរីកចម្រើននិងប្រកបប្រជែងកាន់តែខ្លាំងក្លាបន្ថែមទៀតis already getting 50% of its energy to the whole country from sustainable បើក្នុងចំនួននីមួយៗគេចង់មានការប្រកួតប្រជែងដោយជោគជ័យនិងទទួលបាននៅនិរន្តរភាពនៃការធ្វើចំនួនពួកគេមិនមានជំរឿទេគឺត្រូវតែធ្វើចំនួនបៃតងដែលមិនប៉ះពាល់ដល់បរិស្ថាននិងអាចធ្វើឲ្យសេដ្ឋកិច្ចមានភាពរីកចម្រើនបន្ថែមទៀតអាយដាមអាយវុធីដែលជាទីប្រឹក្សាក្រសួងបរិស្ថានបានមានប្រសាសន៍ថាអាយដាមអាយវុធីអាយដាមអាយវុធីដែលជាទីប្រឹក្សាក្រសួងបរិស្ថានបានមានប្រសាសន៍ថាសហគ្រាសនិងរោងចក្រមួយចំនួនក្នុងប្រទេសកម្ពុជាខ្លះបានធ្វើជំនួញដោយមិនបានយកចិត្តទុកដាក់ទៅលើផលប៉ះពាល់ដល់បរិស្ថាននៃជំនួញរបស់ពួកគេដូច្នេះក្នុងវេទិកាជំនួយបៃតងនេះដែលធ្វើឡើងដោយសភាពាណិជ្ជកម្មអឺរ៉ុបនិងតំណាងខាងក្រសួងបរិស្ថានគឺដើម្បីបំផុសឲ្យម្ចាស់សហគ្រិនម្ចាស់អ្នកជំនួញទាំងអស់គួរតែយកចិត្តទុកដាក់ទៅលើបញ្ហានេះគណៈនិយាយពី Green Business បានន័យថាជារបៀបរបបនៃការធ្វើជំនួយរបស់រុស្ស៊ីបាទសពបែបយ៉ាងដែលវាមិនប៉ះពាល់ដល់បរិស្ថានបានន័យថាវិធានានៅនិរន្តរភាពបាទអញ្ចឹងសួរថាចំណេញអីខ្លះជាកម្ពុជាអញ្ចឹងយើងមើលថាស្អីក៏ដោយឲ្យតែប៉ះពាល់បរិស្ថានបានយើងធ្វើបានថារាល់ការធ្វើ business របស់យើងត្រូវធ្វើការយកចិត្តទុកដាក់ទៅលើវិស័យបរិស្ថានដូចថាយើងធ្វើរោងចក្រឬមួយក៏យើងធ្វើស្អីមួយអញ្ចឹងកុំឲ្យវាមានការបំពុលទឹកមានសំរាមមានអីអញ្ចឹងហើយកុំឲ្យប៉ះពាល់ដល់ធនធានធម្មជាតិណាកុំឲ្យមានការបំពុលខ្យល់កុំឲ្យមានការបំពុលដោយសំឡេងប៉ះពាល់ដល់ប្រជាពលរដ្ឋនៅផ្នែកខាងអាយដាមបានបន្ថែមទៀតថាដើម្បីបានសម្រេចទទួលនៅចំនួនបៃតងនេះទាំងខាងវិស័យឯកជននិងរដ្ឋគួរតែសហការគ្នាដើម្បីឲ្យអ្នកពាក់ព័ន្ធមានការយល់ដឹងអំពីបញ្ហានេះខ្ញុំគិតថាវាកើតមកយូរដែរហើយប៉ុន្តែគាត់ថាវាជានិន្នាការមួយអាចថាថ្មីដែរសម្រាប់យើងបាទសម្រាប់យើងវាថ្មីដូច្នេះជាបញ្ហាប្រឈមគឺបញ្ហានេះគឺបញ្ហានៃការអប់រំបញ្ហានៃការលើកកម្ពស់ការយល់ដឹងរបស់ប្រជាពលរដ្ឋមួយដូចអ្នកវិនិយោគយើងពីគេហៅថាផ្នែកគណិតនៅក្នុងការធ្វើវិនិយោគក៏ដូចជាការប្រើប្រាស់របៀបការផលិតកម្មឯនឹងត្រូវផ្លាស់ប្ដូរផ្នែកគណិតរបស់ហ្នឹងបើយោងទៅតាមការអង្កេតចន្លោះជំរឿនសហគ្រាសកម្ពុជាឆ្នាំ2014កន្លងទៅរបស់ក្រសួងផែនការគឺបានបង្ហាញថាប្រទេសកម្ពុជាមានចំនួនសហគ្រាសសរុបជាង510,000សហគ្រាសនៅទូទាំងប្រទេសនេះគឺមិនរាប់បញ្ចូលទាំងសហគ្រាសនៅតាមចិញ្ចើមផ្លូវក៏ប៉ុន្តែភាគច្រើនបំផុតគឺជាសហគ្រាសខ្នាតតូចបំផុតដោយឡែកសហគ្រាសខ្នាតធំគឺមានចំនួនតិចពោលគឺត្រឹមតែ 1% តែប៉ុណ្ណោះទូទាំងសង្គមទីគោរពនឹងទីមន្ត្រីកម្មវិធីផលិតផលកម្ពុជាបានឈានដល់ទីបញ្ចប់សូមថ្លែងអំណរគុណចំពោះលោកអ្នកដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានកម្មវិធីនេះតាំងពីដើមរហូតដល់ចប់ជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលសម្រាប់ពេលនេះខ្ញុំបាទរូឌីណារួមទាំងក្រុមការងារទាំងអស់សូមអរគុណសូមគោរពលា